សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានតារានឹងកំសាន្តមហាជនជាច្រើនផ្ទុះសំណើចជាខ្លាំងក្រោយបានស្ដាប់តារាល្បីអាណារុកច្រៀងបទភាសាអង់គ្លេសស្ដាប់ហើយស្ទើរតែភ្នំពេញប្រិយមិត្តជាច្រើនបានជ្រាបដឹងហើយថាតារាសម្ដែងនឹងជាតារាចម្រៀងស្រីស្អាតមានសម្រស់ស្រស់ផូរផង់កញ្ញាហាវីរាស្រីរតហៅរកបច្ចុប្បន្នត្រូវបានមហាជនជាច្រើនចាប់អារម្មណ៍ទោះបីនាងទើបតែពន្លកក្នុងពិភពសិល្បៈក៏ដោយដោយឡែកអ្វីដែលកាន់តែធ្វើឲ្យនាងមានប្រជាប្រិយភាពបន្ថែមនោះគឺបន្ទាប់ពីមហាជនបានឃើញនាងចេញវីដេអូមួយរឿងមិនស្គាល់ក្រដាសស10ក្រដាស20នោះហាវីរាស្រីរតហៅរកនាងមានវ័យ27ឆ្នាំនឹងទើបតែបានចូលប្រឡូកក្នុងវិស័យសិល្បៈប្រមាណជាមួយឆ្នាំប៉ុណ្ណោះប៉ុន្តែនាងទទួលបានការចាប់អារម្មណ៍យ៉ាងច្រើនពិសេសតាមរយៈរូបសិល្បៈស៊ីស៊ីរបស់នាងនោះឯងថ្មីៗនេះនាងទើបបានចូលរួមសម្ដែងក្នុងខ្សែភាពយន្តភាគរបស់ទូរទស្សន៍អប្សរារឿងភេរិយាឆ្លើងស្នេហ៍ក្នុងនោះដែរក្រោយល្បីវីដេអូនេះរួចលោកអឹមជីវ៉ាបានធ្វើការសម្ភាសន៍ជាពិសេសឲ្យរកជ្រៀងបទភាសាអង់គ្លេសមួយបទនេះផងដែរប្រិយមិត្តចង់ជ្រាបច្បាស់សូមទស្សនាមកជួបខ្ញុំនៅព័ត៌មានតារាទី2តារាសម្ដែងផាន់ផាណាបានចេញមុខរៀបរាប់រឿងវិញ្ញាណចូលសន្ធិដ្ឋពេលកំពុងសម្ដែងស្ដាប់ហើយព្រឺក្បាលខ្ញាក់ខ្ញាក់ភ្នំពេញជឿជាក់ថាប្រិយមិត្តជាច្រើនបានទទួលជ្រាបដឹងហើយថាតារាសម្ដែងដ៏ល្បីម្នាក់គឺអ្នកនាងផាន់ផាណាតារារូបស្រស់ម្នាក់នេះកំពុងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ប្រិយមិត្តទូទៅតាមរយៈការសម្ដែងល្អនឹងសំអត់ខ្ចោះកាលពីពេលកន្លងទៅរហូតលេចមុខក្នុងការសម្ដែងរឿងជាបន្តបន្ទាប់មិនដែលដាច់ជាស្ដែងថ្មីៗនេះទៀតតារាសម្ដែងរូបស្រស់ស្អាតម្នាក់នេះបានបង្ហាញខ្លួនថតរឿងថ្មីមួយទៀតហើយអ្វីដែលរឹតតែគួរឲ្យចាប់អារម្មណ៍និងភាពអើលជាខ្លាំងនោះពេលកំពុងថតរឿងថ្មីនេះស្រាប់តែតារាស្រីរូបនេះត្រូវវិញ្ញាណចូលសន្ធិដ្ឋក្នុងនោះលោកជាឈឹមដែលជាផលិតករបានបញ្ជាក់បន្ថែមថាក្រុមការងារTV លេខ5រឿងទឹកនិងប្រេងកំពុងតែថតស្រាប់តែបារមីម្ចាស់សំណាក់លោកម្ចាស់កថាធនឈុំមកលេងក្រុមការងារដោយឡែកតារាសម្ដែងផាន់ផាណាក៏បានแชร์ភោគរូបនេះហើយបន្ថែមថាមានជំនឿតែខ្ញុំមិនដែលជួបខ្លួនឯងផ្ទាល់តែពេលដែលបានជួបខ្លួនឯងបែបនេះកាន់តែធ្វើឲ្យខ្ញុំមានជំនឿនិងជឿកាន់តែខ្លាំងយ៉ាងណាមិញរឹតតែច្បាស់ថែមទៀតនោះនៅមុននេះបន្តិចនាថ្ងៃទី10ខែសីហាឆ្នាំ2020គេប្រទះឃើញតារាសម្ដែងស្រីផាន់ផាណាបានចេញមុខបញ្ជាក់ការពិតជាមួយក្រុមការងារតារាញុះតាំងពីដើមដំបូងមកស្ដាប់ហើយរឹតតែព្រឺសម្បល់ដោយតារារូបនេះបានបញ្ជាក់យ៉ាងច្បាស់ថានេះគឺជារឿងពិតមិនមែនសម្ដែងឡើយដូច្នេះដើម្បីជ្រាបកាន់តែច្បាស់សូមទស្សនាវីដេអូខាងក្រោមនេះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយចុច Subscribe និងរូបគណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលា Thank you.